នោះកើតឡើងទៀតហើយបើករណីបង្ក្រាបជនជាតិចិនដែលចាប់ចម្រិតចិនគ្នាឯងនៅខណ្ឌច្បារអំពៅដោយឃាត់ខ្លួនបាន11នាក់និងបានរំដោះជនរងគ្រោះម្នាក់ត្រូវបានគេដាក់ខ្នោះសម្លុតយកប្រាក់រហូតទៅដល់310,000យ័នបើគិតជាប្រាក់ដុល្លារស្មើនឹង50,000ដុល្លារបាទអញ្ចឹងយើងគិតថារឿងរ៉ាវមួយនេះមិនមែនកើតឡើងតែជាលើកទី1ទេនៅប្រទេសកម្ពុជាយើងគឺកើតឡើងញឹកញយមែនទែនដោយយើងឃើញហើយថាចិនដែលមកស្រុកខ្មែរភាគច្រើនបាទគឺមកគឺពួកគាត់សុទ្ធតែខលខូចបាទខលខូចក្អេងក្អាងក៏ដូចជាចាយលុយសាហាវអញ្ចឹងហើយបានជាបាយកំណត់ចាប់ចម្រិតចិនគ្នាឯងដើម្បីទារប្រាក់ដើម្បីយកប្រាក់យកមកផឹកស៊ីសុបាយឬក៏យកមកលេងលបាយអីហ្នឹងអញ្ចឹងដើម្បីដឹងព័ត៌មានតាក់ទងជាមួយនឹងករណីមួយនេះកាន់តែច្បាស់នោះយើងខ្ញុំធ្វើការជំរាបជូនដូចតទៅកំឡុងនាយកដ្ឋាននគរបាលប្រមត្តន៍នៅល្ងាចថ្ងៃទី17ខែកក្កដាឆ្នាំ2020កន្លងទៅបានបើកប្រតិបត្តិការបង្ក្រាបទៅលើករណីជនជាតិចិនចាប់ចម្រិតជនជាតិចិនដូចគ្នាមួយករណីស្ថិតនៅផ្ទះលេខ322ផ្លូវលេខ956ភូមិតាងៅសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទហើយប្រតិបត្តិការនេះបានធ្វើឡើងក្រោមបញ្ជាផ្ទាល់ពីនាយឧត្តមសេនីយ៍សតិបណ្ឌិតណេតសវឿនស្នងការនគរបាលជាតិលោកឧត្តមសេនីយ៍ឯកអិនបូរ៉ាស្នងការនគរបាលរងបាទនឹងមានការចង្អុលបង្ហាញចំគោលដៅពីលោកឧត្តមសេនីយ៍ឯកងែងជួរបាទប្រធាននាយកដ្ឋាននគរបាលប្រមត្តននឹងចូលដឹកនាំកម្លាំងដោយលោកឧត្តមសេនីយ៍ត្រៃជីវវិបុលបាទដែលជាអនុប្រធាននាយកដ្ឋាននគរបាលប្រមត្តនក្រសួងមហាផ្ទៃបាទតាមប្រភពពីកន្លែងកើតហេតុបានឲ្យដឹងផងដែរថានៅក្នុងកិច្ចការប្រតិបត្តិការនេះបាទកម្លាំងនាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានចាប់ជនចាប់ខ្លួនជនជាតិចិនបាទជាជនសង្ស័យចំនួន11នាក់និងរំដោះជនរងគ្រោះម្នាក់និងរំដោះបានជនរងគ្រោះដែលជាជនជាតិចិនត្រូវបានក្រុមយុវជនវាយធ្វើបាបនិងដាក់ខ្នោះផងដែររាងកាយញ័រអស់ហើយដើម្បីចម្រិតទារប្រាក់ចំនួន310,000យ័នស្មើនឹង50,000ដុល្លារសហរដ្ឋអាមេរិកបាទតាមសេចក្តីរាយការណ៍បើក្រៅពីខាត់ខ្លួនជនសង្ស័យនិងរំដោះជនរងគ្រោះហើយនោះសមត្ថកិច្ចក៏បានដកហូតបានដំបងឆក់ចំនួន2ដើមខ្នោះដៃចំនួន1ទូរស័ព្ទដៃចំនួន17គ្រឿងព្រមទាំងសម្ភារៈមួយចំនួនទៀតហើយបច្ចុប្បន្ននេះជនសង្ស័យត្រូវបានបញ្ជូនទៅកាន់នាយកដ្ឋាននគរបាលប្រមត្តនដើម្បីធ្វើការសួរនាំនិងចាត់ការទៅតាមនីតិវិធីនៃច្បាប់បាទចេះយើងឃើញហើយនេះយើងចាប់ចម្រិតបាទចិនគ្នាឯងបាទដោយយើងឃើញហើយសំបីតែចិនគ្នាឯងក៏វាអត់លើកលែងដែរអញ្ចឹងបាទមិនដឹងថាវានឹងហ៊ានធ្វើអីខ្លះទៀតទេបាទទៅលើជនជាតិខ្មែរយើងដោយសារតែវាមករស់នៅហើយវាបាយជាបង្កអសន្តិសុខបាទរឿងរ៉ាវចិនហ្នឹងកើតឡើងញឹកញយណាស់បាទមានទាំងការវាយដំមានទាំងការបាញ់ប្រើកំភ្លើងបាញ់បោះមានទាំងការវាយកាប់ចាក់បាទផ្អើលអញ្ចឹងយើងគិតថាជនជាតិចិនគឺច្រើនមែនទែនដែលនៅក្រុងសេអនុក៏មានច្រើនហើយនៅភ្នំពេញយើងក៏មានច្រើនដែរបាទពួកវាគឺមកមិនខ្លាចរអានឹងច្បាប់ទេប៉ុន្តែយ៉ាងណាក៏ដោយយើងឃើញហើយបាទនៅតែមិនរួចមកគិតមិនរួចពីសំណាញ់ច្បាប់ដូចជាករណីជនជាតិចិនថ្មីថ្មីនេះអញ្ចឹងបាទនៅស្ថានភាពមួយកន្លែងហ្នឹងដោយចង់យកឆ្កែហ្នឹងយកទៅបន្ទប់ដល់ពេលពួកសន្តិសុខហាមឃាត់មិនឲ្យយកឡើងក៏បានទាញតាំងតោហ្នឹងយកទៅកាប់សន្តិសុខរហូតទៅដល់ដាច់ចង្កេះបាទរបួសធ្ងន់ធ្ងរហើយក៏ត្រូវបានកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការបាទដើម្បីកាត់ទោសទៅលើជនជាតិចិននោះអញ្ចឹងយើងឃើញថាប្រហែលថ្ងៃនេះឬក៏ជារឿយរឿយគឺតែងតែឮក៏ដូចជាដឹងរឿងរ៉ាវបាទកើតមានឡើងជាញឹកញាប់ទៅលើជនជាតិចិនបាទអញ្ចឹងយើងឃើញថាអស់ពីរឿងមួយចូលរឿងមួយអស់ពីរឿងមួយចូលរឿងមួយដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏ធ្វើការបញ្ចប់ត្រឹមនេះអរគុណច្រើនសម្រាប់ការតាមដានចុងក្រោយសូមកុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេពី Channel យើងខ្ញុំជាបន្តសូមអរគុណសូមជម្រាបលា